គេមកប៉ះលើនឹងក៏មិនអាចចេញបានតែវាជាកាមេរ៉ាកាមេរ៉ានេះតែ still record យើងដាក់មកកាមេរ៉ាដែលចំទិសតែយើងចំផខ្ញុំក៏ដល់យើងចំបើកវិញគួរបីរងចាំមកជួយឆ្លៃបេតុងចាក់សោបបីដងមកវាមកដូចដើមវិញចំហមកវីដេអូនោះនឹងដឹកទៅក្នុង gallery ដែល automatic ជាវាលុយថតក្រាស់របស់អ្នកចាំឲ្យក្រាស់របស់អ្នកដឹងថាយើងលុយថតគេឡើយឬក៏យើងចង់ថតអ្នកណាម្នាក់ក្នុងរឿងអ្វីមួយដែលអាចកំបាំងមិនចង់ឲ្យគេដឹងថាយើងលុយថតគេតែវាអាចកំបាំងយ៉ាងណាយើងឡោះគ្នាមួយរបស់គ្នាចឹងបំលែងចូល setting ចាំមកយើងប៉ះលើពាក្យ accessibility score ចុះរូបភាព accessibility shortcut ឡើយនេះក៏ជា score ចុះដែររូបភាព voice over តើពីគ្រីបែបនោះមកហើយជាការស្រេចយើងចេញទៅវិញប៉ះនៅមួយដូចកាមេរ៉ាអញ្ចឹងយើងចង់ថតជាវីដេអូយើងទីវីមកជាវីដេអូចឹងមកយើងមិនអាចចេះវាតាមហោបានទេគឺយើងប៉ះឡើងវាតាមចាក់សោបបីដង voice over on camera record តើមកបានអ្នកគ្នាអាចប៉ះនៅក្នុងបេតុងប៉ះហោបានចឹងយើងប៉ះពីដងនេះឲ្យញ៉ាំផ្ទួនគ្នាចឹងមកអ្នកមកខាងទៀតគេចង់ឲ្យដើរមកគេដឹងថាយើងនឹងច្បាស់ជាលួចថតគេហើយទីដែលធ្វើមកណាគេដឹងថាយើងលួចថតគេយើងយកបរិមតាយើង3គូលើអេក្រង់ចឹងមកវាឡើងងឹតចឹងទោះបីគេមកប៉ះលើនឹងក៏មិនអាចចេញបានតែវាជាកាមេរ៉ាកាមេរ៉ានេះតែ still record យើងដាក់មកកាមេរ៉ាដែលចំទិសតែយើងចំផខ្ញុំក៏ដល់យើងចំបើកវិញគួរបីរងចឹងមកជួយឆ្លៃបេតុងចាក់សោបបីដងមកវាមកដូចដើមវិញចំហមកវីដេអូនោះនឹងដឹកទៅក្នុង gallery ដែល automatic